សួស្តីទាំងក្រុមបងទៀតខ្ញុំចេញវីដេអូថ្មីមួយទៀតហើយប៉ុន្តែនៅតែក្នុងសំណួរចម្លើយមួយចំនួនតាក់ទងទៅនឹងភាសាចិនដដែលដោយសារតែវីដេអូមុនគឺយើងនិយាយគ្នាអំពីការសម្ភាសន៍ហើយខ្ញុំបានផ្ដល់ជាសំណួរខ្លះពេលខ្លះខ្ញុំនៅតែមិនចង់ចេញអីដែរដោយសារខ្ញុំយល់ថាវាភាសាកម្រិតរបស់ខ្ញុំវានៅស្ទើរណាវាមិនបានពងខ្ពស់និយាយរួមទៅណាគឺដោយសារតែខ្ញុំចេះតែភាសាធម្មតាតែអ្នកតំណងទូទៅបន្តិចបន្តួចអញ្ចឹងណាវាមិនបានទលំទលាយវាមិនបានរៀនបានខ្ពស់ឲ្យគេផ្នែកភាសាចិនអីទេមិនបានខ្ពស់ក៏រៀនបានច្រើនដែរតែគាត់ថាវាមិនបានតាមកម្រិតណាពីព្រោះយើងវាមានភាសាចិនវាមានដូចតែភាសាខ្មែរយើងអញ្ចឹងសាលាចិនណាវាមានតាមបឋមសិក្សាមានអនុវិទ្យាល័យមានវិទ្យាល័យអីដូចគ្នាអញ្ចឹងណាប៉ុន្តែខ្ញុំរៀនបានត្រឹមបឋមសិក្សាបឋមសិក្សាគេត្រូវរៀន6ឆ្នាំហើយអនុវិទ្យាល័យដូចជា3ឆ្នាំដូចយើងដែរហើយវិទ្យាល័យដូចជា3ឆ្នាំទៀតអញ្ចឹងវា6និង6 12ហ្នឹងឯងណា12ឆ្នាំសម្រាប់ចំណេះដឹងទូទៅផ្នែកភាសាចិនគេត្រូវរៀន12ឆ្នាំអញ្ចឹងណាហើយបន្តមកទៀតអ្នកខ្លះទៀតគាត់បន្តទៅរៀនបញ្ញាបត្រ4ឆ្នាំអីចឹងទៀតទៅអ្នកខ្លះទៀតសម្រាប់អ្នកខ្លះគាត់អាចនៅបកែគាត់រៀនតែត្រឹមអនុវិទ្យាល័យ9ឆ្នាំហើយគាត់អាចរៀនគួរក្រៅដើម្បីបំពេញសម្រាប់ប្រឡងចូលសាកលវិទ្យាល័យទៅដូចសាលា DIFL អីចឹងណាអញ្ចឹងគាត់អាចមានសមត្ថភាពគ្រប់គ្រាន់ប៉ុណ្ណាគាត់អាចរៀនក្រៅខ្លាយខ្លះទៅហើយគាត់ប្រឡងចូលទៅអានឹងបើជាប់ទៅគាត់មិនចាំបាច់រៀនដល់ថ្នាក់ទី12ប៉ុន្តែអ្នកខ្លះគាត់ត្រូវតម្រូវឲ្យរៀនអីចឹងឬក៏គាត់នៅស្ទើអីចឹងទៅនឹងគាត់ត្រូវរៀនរហូតប៉ុន្តែខ្ញុំរៀនបានត្រឹមបឋមសិក្សា6ឆ្នាំណាអានឹងយើងចិនគេហៅគេប្រើពាក្យសាវសៀ2យាសាវសៀអានឹងបឋមសិក្សាសាវសៀ2យាគឺ2យាបើយើងប្រែថាបញ្ចប់ការសិក្សាដល់សាវសៀ2យាគឺបញ្ចប់ការសិក្សាថ្នាក់បឋមសិក្សាអញ្ចឹងណាហ្នឹងហើយក្រោយនេះខ្ញុំទទួលបានខមមិននៃគុណបន្តទៀតហើយដូចជាច្រើនមួយយ៉ាងនេះដូចជាដូចខ្ញុំបញ្ជាក់ដូចខ្ញុំធ្វើវីដេអូមុនអញ្ចឹងណាមានការខមមិនរិះគន់អីច្រើនគួរសមហើយវាជាផ្នែកមួយដែលធ្វើឲ្យដូចជាលែងសូវចង់ហើយប៉ុន្តែដោយសារខ្ញុំដឹងថាគ្នាយើងនៅតែមានអ្នកគាំទ្រនៅតែយល់ថាបើទោះបីជាវាខុសឆ្គងខ្លះប៉ុន្តែអាចទទួលយកបានអញ្ចឹងណាហើយខ្ញុំក៏ដឹងថាបើទោះបីជាការនិយាយរបស់ខ្ញុំការបញ្ចេញសំឡេងការអីវាមិនបានត្រឹមត្រូវ 100% ប៉ុន្តែវានៅតែអាចទទួលយកបានវាជាផ្នែកមួយដែលខ្ញុំយល់ថាអញ្ចឹងហើយខ្ញុំមិនមែនអត់ដឹងថាខ្លួនឯងធ្វើខុសទេខ្ញុំមិនមែនអត់ដឹងថាខ្លួនឯងនិយាយខុសទេប៉ុន្តែវាអាហ្នឹងបើមានឱកាសខ្ញុំនឹងបញ្យលលំអិតទៀតដែលមានក្តារគៀនដែលមានអីដោយសារយើងត្រូវយល់ថាហេតុអីបានយើងនិយាយទៅវាខុសជាមួយសំឡេងពីព្រោះខ្ញុំដឹងមូលហេតុថាហេតុអីហើយខ្ញុំអត់បានធ្វើវីដេអូបរិហារនេះទេពីព្រោះហ្នឹងវាត្រូវការក្តារគៀនមានក្តារគៀនមានអីអញ្ចឹងបើយើងមានក្តារគៀនមានអីទៅយើងស្រួលបញ្យលទៅតាមហ្នឹងបើយើងបញ្យលទៅតាមក្តារគៀនទៅវាខ្ញុំអាចបញ្យលឲ្យលំអិតថាហេតុអីបានអញ្ចឹងហើយអាហ្នឹងក៏វាជាប្រយោជន៍មួយសម្រាប់អ្នកដែលចង់បរៀនភាសាចិនតាមសាលាឯដែរព្រោះពេលខ្លះបើយើងអត់យល់កលឹះមួយចំនួនហ្នឹងដល់ពេលដែលយើងទៅសួរកូនសាសសួរទៅយើងអត់ដឹងយើងអត់ជល់ណាអញ្ចឹងខ្ញុំនឹងរកឱកាសដោយសារវាមិនមែនគ្រូគាត់ប្រាប់អីទេប៉ុន្តែគ្រាន់តែយើងធ្លាប់បរៀនធ្លាប់ទៅយើងមានបទពិសោធន៍អញ្ចឹងណាអញ្ចឹងយើងអាចស្វែងយល់បានមិនចង់និយាយចង់ផ្លិចអូហ្នឹងឯងចង់និយាយអ្នករិះគន់គាត់ថាខ្ញុំបញ្ចេញសម្លេងមិនត្រូវអីអញ្ចឹងហើយខ្ញុំដឹងខ្លួនឯងថាបញ្ចេញសម្លេងមិនត្រូវហើយគាត់រិះគន់អញ្ចឹងទៅបើសិនជាគាត់រិះគន់លក្ខណៈស្ថាបនាខ្ញុំសប្បាយចិត្តវិញប៉ុន្តែគាត់រៀងដូចជាក្តៅក៏ហល់ក៏ហាយពីណាមកគាត់ថាទៅរៀនគាត់និយាយណាគាត់សរសេរប៉ុន្តែគាត់សរសេរជាសិញអង់គ្លេសប៉ុន្តែសិញអង់គ្លេសប៉ុន្តែយើងប្រកបអានជាខ្មែរណាគាត់ថាទៅរៀនភាសាអីច្បាស់សិនទៅចាំមកបរៀនគេយើងខុសខ្លួនឯងយើងបរៀនគេឲ្យខុសដែរគាត់និយាយអញ្ចឹងខ្ញុំស្ដាប់ទៅខ្ញុំមានអារម្មណ៍ថាដូចជាខ្លាំងដូចជារឿងធ្ងន់នេះដូចយើងធ្ងន់មែនបើស្ដាប់ទៅពួកយើងស្ដាប់លឺគឺធ្ងន់ហើយមែនទេទៅរៀនគាត់និយាយថាទៅរៀនហ្នឹងគឺវាដូចថាអាគាត់និយាយក៏ត្រូវដែរយើងហ្មងទៅរៀនដែរព្រោះយើងវាស្ទើរហើយយើងអត់ព្រមមែនថាមិនព្រមប៉ុន្តែគាត់ថាឥឡូវវាមិនទាន់មានពេលទៅនៃប្រព័ន្ធហើយឥឡូវថាទៅរៀនសិនហើយចាំមកវិញហ្នឹងក្មេងចកកអ្នកដែលត្រូវរៀនរងថ្ងៃគាត់បានតែរៀនអញ្ចឹងណាហើយខ្ញុំស្វាគមន៍ចំពោះ comment រិះគន់ប៉ុន្តែគួរតែយើងឲ្យសំរុំតិចណាឧទាហរណ៍ថាថ្ង
ងបងបរៀនល្អដែរប៉ុន្តែគ្រាន់តែចំណុចខ្វះខាតខ្លះនេះខ្លះនេះអញ្ចឹងទៅអាហ្នឹងស្រួលយើងទៅយើងវាមានទឹកចិត្តធ្វើបន្តហើយមានទឹកចិត្តអនុវត្តបន្តដល់ពេលនេះទៅរៀនសិនណាដូចបើទៅរៀនដែរទៅរៀនហ្មងខ្ជិលមកវិញខ្ជិលបរៀនខ្ជិលអីអញ្ចឹងណាអាហ្នឹងខ្ញុំពេលខ្លះខ្ញុំគិតអញ្ចឹងដែរប៉ុន្តែខ្ញុំនឹកឃើញថាអូយមនុស្សម្នាក់អឺចឹងយើងអ្នកគាំទ្រយើងច្រើនជាងអ្នករិះគន់ហើយបើគិតមែនតើអាការរិះគន់កាយហ្នឹងវាទៅណាក៏គេមានដែរមែនណាអ្នកដែលស្រឡាញ់មានអ្នកស្រឡាញ់មានអ្នកស្អប់វាជារឿងធម្មតាដូចអ្នកខ្លះមែនដូចអ្នកខ្លះដូចយើងនិយាយពីពុទ្ធប្រវត្តិអញ្ចឹងណាដូចព្រះសម្មាសម្ពុទ្ធព្រះអង្គគេហៅអរិយសបុគ្គលហើយមានន័យថាព្រះអង្គគាត់សពគ្រប់អស់ហើយគាត់ជាបុគ្គលអច្ឆរិយៈបំផុតណានៅលោកណាប៉ុន្តែគាត់នៅតែមានគេស្អប់នៅតែមានគេស្រឡាញ់ដូចគ្នាមែនណាឧទាហរណ៍ដូចក្រុមសាសនាដតីក៏គេមិនគោរពស្រឡាញ់ព្រះពុទ្ធហើយសំបីតានៅក្នុងសំណាក់ព្រះពុទ្ធផ្ទាល់ក៏មានទេវទត្តជាអ្នកតាមរិទ្ធិគុណតាមវាយប្រហារព្រះអង្គរហូតអញ្ចឹងណាចុះយើងគ្រាន់តែជាបឋជនធម្មតាវាតែងតែមានប៉ះពាល់អញ្ចឹងហើយប៉ុន្តែគាត់ថាអ្វីដែលយើងធ្វើគឺវាគោរពមនសិការខ្លួនឯងយល់ថាខ្លួនឯងធ្វើក្នុងគោលបំណងអីមិនមែនចង់បានអីពីគេគ្រាន់តែចង់ចែករំលែកអ្វីដែលយើងមានខ្លះឲ្យខ្លះអញ្ចឹងទៅហើយវាជាចំណងចំណូលចិត្តអញ្ចឹងហើយយើងអត់មានអីត្រូវទោសមនុស្សទេអញ្ចឹងណាអញ្ចឹងខ្ញុំនៅតែទទួលហើយគ្រាន់តែចង់ប្រាប់គ្នាយើងថាអ្នកគ្រីយើងមិនបាច់ភ័យថាគ្រូគេរិះគន់អញ្ចឹងតិចលោគេតិចលោឈប់បរៀនអីទៅបរៀននៅតែបរៀនប៉ុន្តែគាត់ថាវាមិនបានច្រើនដូចមុនដូចខ្ញុំបញ្ជាក់អញ្ចឹងថាឥឡូវខ្ញុំបើកថ្នាក់អនឡាញអញ្ចឹងទៅខ្ញុំជាប់រវល់ជាមួយថ្នាក់អនឡាញផងហើយខ្ញុំបន្តរៀននៅលើទៀតផងដល់អញ្ចឹងទៅវាតនេបន្តិចបន្តួចចែកឆ្លៀតបន្តិចបន្តិចណាហើយវីដេអូនេះតាមពិតខ្ញុំមានបំណងធ្វើមេរៀនបន្តឥឡូវខ្ញុំនឹងធ្វើហើយឥឡូវគាត់ថាខ្ញុំបើកឆាកឲ្យពួកយើងតិចពួកមេរៀនខ្លីទេណាហ្នឹងហើយមេរៀនខ្លីទេគាត់ថាខ្ញុំចង់បើកឆាកឲ្យពួកយើងបានយល់ថាតើអារម្មណ៍ខ្ញុំពេលហ្នឹងវាយ៉ាងម៉េចតើតើទៅនឹងការខមមិនរិះគន់អីមិនជាបញ្ហាទេខ្ញុំទទួលយកទាំងអស់ហើយក៏មិនបាច់ចាំពួកយើងភ័យបារម្ភព្រួយជំនួសខ្ញុំឬក៏អីដែរមិនជាបញ្ហាទេណាអូខេឥឡូវយើងបកមកមេរៀនដែលខ្ញុំចង់និយាយវិញមានសំណួរមួយដែលខ្ញុំមិនបានដាក់ចូលនៅក្នុងវីដេអូមុនហើយក៏មិនបានធ្វើជារូបភាពសម្រាប់វីដេអូមុនដែរហើយរូបភាពវីដេអូមុនខ្ញុំដាក់នៅក្នុង link នៅក្នុង description ខាងក្រោមមិនដឹងជាពួកយើងបានទៅមើលអត់ទេណាបើពួកយើងបានទៅមើលចាត់ទុកថាអូខេបើពួកយើងមិនបានទៅមើលទេអានឹងចាំទៅមើលវិញទៅជាទូទៅនៅក្នុង YouTube មិនមែនតែបោះខ្ញុំបោះគេទេវាមាន description ខាងក្រោមបើយើងនៅអាលើឈ្មោះវាហើយយើងចុចវាមកវាលោតមកខាងក្រោមយើងមើលទៅគេសរសេរអីផ្សេងផ្សេងអញ្ចឹង description មានន័យថាការបញ្យលសេចក្តីបន្ថែមទៅតើវីដេអូនេះគេចង់និយាយពីអីឬក៏គេមានអីនៅខាងក្រោមអញ្ចឹងខ្ញុំដាក់ link Facebook page នៅក្នុងFacebook page របស់ខ្ញុំនៅខាងក្រោមព្រោះយើងអាចទៅមើលនៅខាងក្រោមនឹងបានទៅហើយយើងចូលទៅមើលរូបភាពបន្តណាហ្នឹងហើយហ្នឹងយើងចាំមើលអញ្ចឹងខ្ញុំដាក់តាមមកសំណួរតិចទេសម្រាប់ថ្ងៃនេះហើយបើសិនជាថ្ងៃណាខ្ញុំនឹកឃើញតិចខ្ញុំនឹងធ្វើមួយទៀតសំណួរដែលខ្ញុំចង់ប្រាប់ពួកយើងគឺជាទូទៅនៅពេលដែលយើងទៅសម្រាប់អ្នកដែលធ្លាប់បានរៀនរបៀបនៃការសម្ភាសមានសំណួរមួយគេសួរតាក់ទងទៅនឹងភាសាអង់គ្លេសណាគេសួរ what is your advantage or disadvantage what are your advantage or disadvantage អញ្ចឹងណាអានឹងមានន័យថាគុណសម្បត្តិឬក៏គុណវិបត្តិដូចជាអញ្ចឹងខ្ញុំគិតថាដូចជាអញ្ចឹងហ្នឹងហើយគេសួរបែបហ្នឹងមានន័យថាតើគុណសម្បត្តិរបស់យើងជាអីតើយើងមានចំណុចល្អអីគេខ្លះហើយយើងមានចំណុចដែលមិនល្អអីគេខ្លះហើយបើសិនជាពួកយើងជួបនឹងសំណួរបែបហ្នឹងតើយើងត្រូវឆ្លើយថាម៉េចជាភាសាចិនគេនឹងសំណួរបែបហ្នឹងបើជាទូទៅគឺខ្ញុំនឹងមិនប្រាប់ពួកយើងថាសំណួរនេះគេត្រូវតែសួរយ៉ាងម៉េចតែហ្មងឯងកាលណាខ្ញុំអាចប្រាប់ពួកយើងថាវាមានពាក្យពីរដែលពួកយើងត្រូវចាំហើយពាក្យហ្នឹងពួកយើងអាចកត់ទុកក៏បានហើយខ្ញុំដាក់នៅក្នុង link ខាងក្រោមក៏បានហើយខ្ញុំដាក់នៅក្នុង Facebook page ក៏បានពាក្យទី1គឺពាក្យថា Jodian ពាក្យថា Jodian ពួកយើងប្រែថាគុណសម្បត្តិ Jodian សត្វយំណាដោយសារខ្ញុំនៅព្រៃមិនព្រៃទេនៅវាលណាយើងវានៅសាលព្រៃភ្នំខ្លះនៅសាលអីគេខ្លះប៉ុន្តែគេកាប់ចង់អស់ហើយណាហ្នឹងឯងមានបង់មានអីគេខ្លះដែរនេះពួកយើងឃើញបកគោលហើយនេះគោលអស់ហើយអញ្ចឹងតិចទៀតហ្នឹងគឺអស់លេងហើយណាអត់មានសាលអីទេអូខេតោះបកមកវិញពាក្យទី1ដែលពួកយើងត្រូវចាំពាក្យថាយោទានចាំខ្ញុំអានហិចសុចអានខុសសម្លេងនឹងពួកយោសម្លេងទី1ណាយោទានដល់ពេលគេថាឲ្យច្រើនពេកចិត្តតែភ័យអញអានខុសទៀតហើយដឹងហ៎ណាចឹងអានយោទានយោយើងឆាច់មើលខ្លួនឯងណាគាត់ខ្ញុំឲ្យតម្រុយថាសោះអានយោទានប្រែថាគុណសម្បត្តិណាយោទានគុណសម្បត្តិហើយពាក្យមួយទៀតគឺឈាទានគឺគុណវិបត្តិណាឈាទានជិះគេអាចសួរថានេះតែយោទានឈិសម៉ោនេះតែឈាទានឈិសម៉ោ
你的优点是什么？你的缺点是什么？公司老板，公司老板，那维持怎么着老板呢？还维持怎么着老板呢？你讲呢？还有别出来怎么着老板？不讲当然没，就都不讲出来怎么了？我努力工作，我很认真，认真不用白他，就接触到呢，努力努力工作没呢？用不让白做干的，你讲呢？特别认真就接触到，我喜欢帮助别人。我不怕吃力，吃力นั่นคือลำบากการลำบากนะ我不怕吃力ยังมันคลายการลำบากไอ้เซ็งเซ็งยังเรียบร้อยตามเช็คสไลน์ลิทับยังดาวแต่ปีไปจนน้อยมากคือบ้านนะ我很努力工作我做事很认真ทุกการงานจะตกได้我不粗心不粗心นั่นคือมันทุกประหาร我ไอ้我喜欢帮助别人我要是公司需要的，我什么时候都可以上班，都可以加班。你讲呢？本身就公司在加人，用爱托干，贝纳个班，用爱太忙到忙忙个班，那用这这样子就当着能工上班呢？那用太可能呢？爱在塞塞在老用就冇得，就怎么讲？讲用过的更样咪？他怎么讲？不用过的出来，用咪能被公司包包到阿方呢？来收纳这个呢？ที่พวกคณะยังใหญ่จมน่าจะกระเมนเต้นเวทเวอร์ออยเยอะไงเวคลายจะจีมือตัวอีนี่ไปเนี่ยกระเมนเต้นนะโดนเป็นยังเกมกาดเลยขนมทริสไลก์ยี่เปียตาคณะพวกยังสมเพียนเปได้สมนู้ได้เตะตรงตัวนั้นสมนู้ได้เตะตรงตัวนั้นเตะตรงตัวนั้นจมน่าจะกระนั้นพวกยังเต้าชลาอย่าไปตัวจีจมน่าจะไปจมเบียนเป็นอุติฮอตาคายหวานเซลคายหวานเซลพวกยังปลายตาเลี้ยงสาวตั้งเป็นเลี้ยงสาวยี่เหม็นจีจมน่าจะกระปัตตายังโอ้ยมาได้จนได้จะกระตั้งไอ้กี่ยุไหลก่อนอ่ะคายอ่อนเสียก็โกนังกระทะชีจนได้จะกระตั้งปัตวิมันชีจนได้จะกระไอ้ปัตตายบัดตัวมันมีประมาณนะจริงจริงอันนี้ถ้าว่าได้ชีเดียนคือตัวคายหวานเสียนะจนได้จะกระปัญญ์คือจะจัดเลี้ยงสายจราอันว่า要是有人需要我帮忙要是有人需要我帮忙บัดสันจะมีเกตเราแก่ยมช่วย我很难说不同意我很难不同意我很难不同意ไม่ได้ถ้าช่องปิดบ้านนั่งมันโยลปลอมปุ่งทองอีคือมันโยลปลอม我很难不同意ไม่ได้ถ้าบัตรสัญจรเมียนเกตระกา要是有人需要我的帮忙บัตรสัญจรเมียนเกตระกาย่อมช่วย我很怕不我很难说我很难不同意我很难不同意ช่องปัจเจกบ้านน้องกาในเยี่ยทำมันโยลปลอมอ่ะจังไม่ได้ถ้าอ๋อตะเกียห้อยช่วยก็ต้องแต่ช่วยนั่งจัดตุกเชียจนได้กระไรจังก็ไงประเดี๋ยวไปเนี่ยสนับก็โยลถ้านั่งทำปัจจุบันหล่อถ้าให้ได้บรรยงโยมันได้จนได้กระไรจังก็ไงจังเกียเอาจำลายอย่างจังติดได้ประเดี๋ยวก่อนนะเดี๋ยววันมาบ่ายท่าอ๋อนั่งไปยังอายเรียนใหญ่ตะกรุ่นไอ้ก่อนนะโยมเอาจำร้อยติดทำโยมเอาจำร้อยทำปัจจุบันโยมเอาปีใบดองไงสัมผัสจมูกฉันก็พยายามต่างเรื่องใส่กับปุยยังมันจำบัดพยายามสำคัญแต่ตาปุยยังสลับเก็บบ้านนะให้ปุยยังฉลายบ้านนะแต่ปนังไงไอ้แต่ปุยยังสลับเก็บบ้านให้ปุยยังฉลายมันคือจบปนังไงประตูใบจะปุยยังฉลายกึ่งงัดกึ่งเวทนาก็ได้ปนได้ไอ้แต่ปุยยังสลับเก็บบ้านให้ยังใหญ่บ้านแม่ท่านอีอันใหญ่หลายนั้นแต่ปนอันใหญ่เถอะปนได้ก่อนท่านพิศาได้ยังใหญ่คือเต้าปนได้ก่อนหลายนั้นมันกู้นะอันใหญ่ยังอันใหญ่ยังติกิโยธาอันเชี่ยมันลงเชนจอมันนี่ปีบัวฉันการสัมผัสจมูกฉันจิตตัวคือเก็บเราแต่เลือกการตำแหน่งตำแหน่งนะเอาแต่ปุยยังสลับเก็บบ้านเก็บสลับอยู่บ้านคือจบปนังไงนะโอเคยมเมียนสมนุแต่ปนังไงจะยมประจำหมดเป็นประเด็นที่สมนุเลยยมช่องหน้าตัวคือในตัวโย่เดียนคือสมองในตัวเชี่ยเดียนคือสมองคนสมาร์ตบอลในใจคนรูปบาร์ตบอลในใจนะว่าตัวโย่เดียนคือ很努力工作主要是很认真主要是不粗心我怎么说我很喜欢帮助别人你讲对还得被缺点不一样的多开玩笑要是有人需要我帮忙我很难不同意他们那不能爱呢还有能说的刚刚你们的那个 description 刚刚你们发的那个 Facebook page 不一样不一样讲的不一样的那个呢 OK 讲送不着 video 那个呢就好像讲出那个 video 搞的把面的干呢 OK